បាតកោថៃចំនួន6នាក់ក្នុងចំណោម58នាក់បានរងរបួសដោយគ្រាប់កំភ្លើងខណៈដែលប៉ះទង្គិចជាមួយនឹងក្រុមប៉ូលីសបាតកោថៃ58នាក់បានរងរបួសក្នុងនោះមាន6នាក់ត្រូវនឹងគ្រាប់កំភ្លើងខណៈក្រុមបាតកោដង្ហែក្បួនទៅកាន់សភាថៃបានប៉ះទង្គិចជាមួយក្រុមប៉ូលីសនៅថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2020ដែលជាថ្ងៃទី2នៃកិច្ចប្រជុំពិភាក្សាពាក់ព័ន្ធការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញសារព័ត៌មាន CNN នៅរុស្ស៊